េចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែកុម្ភៈឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជាបន្តទទួលឥទ្ធិពលពីទ្រនុងសម្ពាធខ្ពស់ចិននិងខ្យល់មូសុងអេសានដែលនឹងថមថយឥទ្ធិពលមកត្រឹមកម្រិតខ្សោយស្ថានភាពបែបនេះនឹងធ្វើឲ្យ1តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមដោយអន្លើ2តំបន់ពងរៀបសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅមធ្យមដោយអន្លើ3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងឧតុនិយមថ្ងៃទី31ខែមករាឆ្នាំ2023សូមអរគុណ។